ចាស់ហើយថាគាត់ចាក់សីមាសីមាដែលសងសុកចងហើយកាលវត្តទាំងអស់មិនបាត់មករបងគាត់ហើយថាវិសងជាមជ្ឈមាដោយស្ដេចបានពលិជ្ជជនឲ្យដល់ប្រសងលែងយកគាត់បានហើយសីមាទាំងពីរនឹងអាចធ្វើសងកម្មបានទាំងអស់បំពោះនៅក្នុងវិហារក៏បានមកលោកណាចូលក្នុងវិហារហើយត្រូវអង្គុយជាប់ហើយក្បាលគ្នាទាំងអស់បើមិនជាប់អត្តវាគ្នាទេបោះមិនឡើងទេនេះចំពោះក្នុងវិហារបើនៅក្រៅវិហារតាមដីវត្តមូលក្នុងវិហារណាក្នុងគាត់ណាសាលាណាក៏ដោយបាទលោកចង់ប្រមូលនៅសាលាណាខាងចិត្តថាស្មោះអញបួសដោយសីមាគឺវិសុងជាមជ្ឈមាកុំឲ្យថាខាងអាចមាព្រោះនេះយើងដឹងយល់ច្បាស់ថានឹងជាវិសុងជាមជ្ឈមាប៉ុន្តែមួយដីវត្តទាំងអស់នោះពិខុមានចំនួនប៉ុន្មានក្នុងដីវត្តទាំងអស់នោះត្រូវមកជួបជុំហាត់ក្បាស់មកកន្លែងបាទពិខុណាមិនបានមកហើយយើងចេះតែធ្វើប្រមូលទៅអត់ឡើងទេតែលោកអង្គណាដែលមិនមកត្រូវឲ្យខាងចាក់មកអាចប្រមូលបាននេះសម្លាយយកពាក្យថាសីមាអត់ចង់ក៏ជាសីមាដែរនឹងហៅអពតសីមាតែបានហើយវាសំគាល់តែមកព្រោះដីនោះផ្សេងអំពីស្រុកវិផ្សេងទៀងអ្នកស្រុកស្រុកសំណាយយកមិនខុំដែលទៀងយកពុនឡាតែផ្សេងអំពីស្រុកគឺគេលែងយកពុនឡាបានថាផ្សេងអំពីស្រុកបើផ្សេងអំពីស្រុកព្រះអង្គអនុញ្ញាតឲ្យធ្វើសង្កកម្មអ្វីបានទាំងអស់នេះបញ្ហាទី1សំណាយយកមានសីមាបងបំបានដល់ព្រះសាលានេះព្រោះទី2ពិខុនិមន្តទៅបាញ់ចោះសីមាហើយលោកមិនបានលោកមិនបានឡើងទៅជន់តារាងតើសីមានេះឡើងដែរឬអត់នេះពាក្យនេះសូមព្រះអង្គជ្រាបថាក្នុងដីវត្តមូលដីដែលដកសីមាកណ្ដាលអង្គទៅហើយឬសីមាកណ្ដាលនោះអត់ផងលោកឲ្យមកនិយាយទីដីវត្តហ្នឹងដីវត្តថ្មីដែលបានសុំច្បាប់ត្រឹមត្រូវហើយស្ដេចបានពលិជ្ជជនឲ្យហើយឈ្មោះថាវិសុងជាមសីមាពីខុសណាដែលមិនបានឡើងទៅជប់ជុំគ្នាក្នុងហាត់ក្បាំងដែលចងសីមានោះទេឈ្មោះថាកម្មជាពួកដោយបរិស័ទមិនជាប់ហាត់ក្បាំងនេះគឺសីមានេះចង់អត់ឡើងទេបងចង់អត់ឡើងចង់អានអីថាមិនឡើងថាអានបរិស័ទវិបាកបរិស័ទមិនជាប់អត្តបានបើបរិស័ទមិនវិបាកគឺមកជុំជាប់អត្តបានទាំងអស់គ្នាម្ល៉េះហើយលោកណានៅក្នុងវិហារក៏នៅទៅលោកណាដើរតាមដីវត្តទាំងមូលនោះក៏នៅទៅបើធ្វើដូច្នោះធ្វើយ៉ាងណាក៏ដោយវាមិនឡើងជាសីមាទេយើងអានបរិស័ទវិបាកដោយមិនជាប់អត្តបានព្រោះដីនោះជាដីដែលស្ដេចបានពលិជ្ជជនឲ្យដល់ប្រសងស្ដេចទៅហើយអានេះអត់បានទេបងតាមិនធ្វើតាមិនជាប់អត្តបានមិនឡើងមកដល់មកហើយទី3វិខោដែរនៅចន្ទរាងនោះហើយស្រាប់តែខ្យល់ប្រោដួលតើសីមានោះខូចដែរឬទេបើខ្យល់ប្រោដួលហើយស្មោះថាលោកមានអាភៀតហើយបងឲ្យក្នុងច្បាប់ថាត្រូវឲ្យត្រូវឲ្យអីឆាន់ទៀតឥឡូវបើលោកធ្វើញ៉ាំបង្កើតទៅហើយឲ្យឆាន់ទៀតក៏ឲ្យបង្កើតទៀតបើលោកស្ដឹកស្រេកស្រោកដឹកមកហើយឲ្យឆាន់ទៀតបង្កើតយើងទាំងអស់គ្នានៅរបស់យកលោកទៅណាតែយកចេញមកខាងក្រៅវិហារនៅដីវត្តដែរដីវត្តលោកអត់ឲ្យឆាន់ទៀតកើតឈ្មោះថាអត់ដដែលមិនហើយនៅចុះអត់បានទៅយើងសោកក្បែរលោកទៅចុះអត់បានទាំងអស់សោកទៅរួចបងកុំយកបញ្ចេញក្រៅតែបញ្ចេញក្រៅនៅក្នុងដីវត្តអត់បានទេក៏បញ្ចេញក្រៅរបស់វត្តបានហើយអានោះមានពីរបងណាដែលពីកោលួចទៅហើយលោកមិនអាចនិយាយបានបើលោកនិយាយបានលោកឲ្យឆានតាក់មកហើយយើងធ្វើសកម្មទៅចាំលោកនិយាយមិនបានតែយើងទៅធ្វើដូចម្តេចឲ្យបានតែតែធ្វើនៅកន្លែងដែលលោកដួលកន្លែងក្នុងវត្តហ្នឹងក្នុងវិហារហ្នឹងសោកតែចប់ទៅបើមិនធ្វើដូច្នោះតែស្័យលោកយកដាក់ចាវត្តបានបានដល់នៅដីវត្តមិនបានទេព្រោះលោកមិនអាចឲ្យឆានតាក់ឲ្យសម្លេងបានបញ្ហាមានប៉ុណ្ណឹងទេបងអាត្មាភាពពនាងផន់នៅតំណងថាមានតំណងថាសេនាបណៈមានពូកឡើងញាត់ដោយកោឬសំឡៃហើយសាមលីអង្គុយក៏មិនបានសឹងលើក៏មិនបានអាត្មាភាពស្មោះថាយកមកធ្វើជាខ្នើយសម្រាប់កាយឬធ្វើជាខ្នើយវែងសម្រាប់អោបដែលញាត់ឡើយកូនតើបានឬទេបើមិនបានឡើយប្រការណា
នេះពូខ្នើយអាពូនឹងបំបានមែនបើអញ្ចឹងបើធ្វើខ្នើយឯខ្នើយខ្នើយវិញនេះអត់ហាមទេតែខ្នើយវិញកន្លះកាយសំដៅយកខ្នើយកាយតាំងពីចង្កេះខ្នើយដូចយើងខ្នើយជ្រុងអាខ្នើយ3ជ្រុងអញ្ចឹងបើមិនខ្លៃប៉ុណ្ណោះទេមកទីងៀងវាសាយាមកក្រាលសិនតាំងពីចង្កេះរហូតដល់បកែមកខាងទៀតទៀតបើឡើងខ្ពស់បន្តិចបន្តិចទៅចុះខ្នើយតាំងថ្ងៃឡើយយើខ្នើយមកទាំងអាមទេតែបន្លោយដល់2ហាត់នោះអានោះវាអត់ខុសអីទេអត់ខុសច្បាប់បន្លោយប្រកងកងស្រួមស្រួមមិនបងអត់និយាយពីច្បាប់អត់ខុសទេមិនមែនតែខ្នើយអោបនឹងយកប៉ាដាក់អាបាត់បន្លោយអត់មានទេបើខ្នើយវិញកន្លះកាយទៅកាត់អាបាត់មែនព្រោះខ្នើយវិញកន្លះកាយមិនមែនកាយតែប្រកែកទេកាយតាំងពីចង្កេះទៅប៉ណ្ណយើងតាគួសមមិនគួសមយ៉ាងម៉េចយើងគិតតាមនំផងប៉ណ្ណឲ្យកាត់អាបាត់បន្លោយអត់កាត់ទេខ្នើយអោបគេយកទៅគេណាដាក់កាត់ទៅលោកអត់កាត់ទេអត់មានច្បាប់កាត់ទេហើយតរទៀតបានអ្វីខ្លះណាតែខូចជីដីដោយខ្លួនឯងស្ដីប្រើអ្នកដទៃឲ្យជីដីនៅផែនដីត្រូវបាចរិយៈអាស្មាភាពសំសួរថាតើមានកន្លែងណាដែលតិខោអាចជីដោយខ្លួនឯងបានដែរបើបានសូមលោកគ្រូបញ្ជាក់ដោយអនុវត្តផងមានជីបានដែរបងដូចកណោដីខ្វាច់ក្នុងស្រឹងដែលមាត់ស្រឹងសិតតែខ្វាច់ជីតាមចិត្តកុំឲ្យថាដីខ្វាច់នោះមានដើមឈើដុះដើមឈើដុះបានខាងជីមិនបានទេដើមឈើដុះព្រោះដីខ្វាច់ជាតបៈល្បីអជាតបៈល្បីដីកើតអំពីដីពីដើមបានដល់ដីសុទ្ធអជាតបៈល្បីដីនេះដីមែនតែមិនហៅថាជាតបៈល្បីហៅអជាតបៈល្បីបានដល់ថ្មសុទ្ធដីខ្វាច់សុទ្ធឬដីធម្មតាមែនតែគេជញ្ជូនយកមកទុកដាក់មិនស្ងកន្លង4ខែទេដីនេះឈ្មោះថាដីជីបានទាំងអស់សូមអង្គជ្រាបដីខ្វាច់ដីថ្មដីកោថ្មីតែកោនោះនៅមិនស្ងគ្រប់4ខែអានោះអាចធ្វើបាននេះនៅតាមទៀតបងមនុស្សឈួតបានសម្លាប់មេដាបៃតាមេដាបៃតាលោកទាំងពីរក៏បានស្លាប់ចំណែកបរមឈួតនោះក៏បានដឹកខ្លួនឡើងវិញហើយបានដឹកខ្លួនថាអ្នកសម្លាប់បានដឹកខ្លួនថាអ្នកសម្លាប់ជាអ្នកសម្លាប់ហើយក៏ចង់សងគុណលោកអ្នកទាំងពីរហើយក៏បានមកបួសក៏បានមកបួសក្នុងពុទ្ធសាសនាព្រះឧបជាពុំបានដឹងហើយក៏បានបំបួសទៅឡើងជាតកោដែរឬព្រោះនិយាយពីឈួតហ្នឹងព្រះអង្គក៏លើកដែរព្រោះព្រះលើកឡើងថាអមតកសៈទៅកោឈួតសម្លាប់អត់ទោសទេសម្លាប់អ្វីក៏ដោយអត់ទោសបើឈួតហ្នឹងចៃប្រកាសបងឈួតសម្លាយយកមាសដូចជាស្ពាន់សំណោស្ពាន់សំណោដូចជាមាសទឹកអប់ដូចជាមួកប៉ះទឹកអប់ក៏ចាក់លៀបចាក់ប៉ះនេះមួកក៏ចាប់លៀបមួកក៏យកមកលៀបឈួតបែបនោះភ្លើងក៏ចាប់មិនភ្លើងក៏ចាប់មិនតែឃើញភ្លើងស្គាល់បើថាឃើញភ្លើងស្គាល់ថាហ៊ានសម្លាប់ដាក់អាបត្តិបរាជិកនេះអានោះអានេះលោកសម្លាប់មេត្តាភាពបងណាបើឈួតអត់ក្រឹងមិនឈួតនេះឈួតលៀបមួកដូចផ្កាការដូចលៀបមួកមានដូចប្រាក់ដូចដុំឡៃភ្លើងឡើយប៉ះកាំងទាំងអស់ស្ទាន់តែដល់ក្តៅក៏វត្តចោលបើឃើញនឹងអត់មានចិត្តនឹងថានេះភ្លើងក្តៅនេះកាំងទាំងអស់ឈួតបែបនោះហើយថាឈួតដែលមិនមានទោសបើឈួតដែលមិនមានទោសដូច្នោះយើងកាត់អនន្តកម្មក៏កាត់បានដែរបើកាត់ឯណាបើពួកសម្លាប់មនុស្សនេះព្រះអង្គលើកឡើងអមតកសៈមនុស្សឈួតតែឈួតកម្រិតដូចនេះបានមិនកាត់ទោសបើមិនកាត់ទោសយើងអនន្តកម្មទៅមិនយុយបើអត់កាត់ទោសទៅហើយអនន្តកម្មកាត់មកពីទោសសម្លាប់នោះហើយបានថាមានការស្លាប់ផងដែរបងដល់ពេលទៀតនឹងដូចជាតិខោឪពុកក៏បួសអូនក៏បួសដល់លើសូវជួងម៉ងម៉ងវៃដើម្បីជប់ជុំឆាអូននោះក៏ច្រានបៃតាឲ្យដល់ហ្នឹងទៅចាំចាប់ដួលខាងមុខសពុតនឹងពេលនោះទៅសពុតពេលនោះក៏ហើយទូលប្រាំងប្រសូតតាមមានចិត្តដូចម្លេះខ្ញុំណាដើម្បីរុញ
លោកតាឲ្យឆាប់បានឆាន់នោះអត់កើតអាបាត់ទេអានឹងដល់គ្មានបំណងហើយនេះចូលលក្ខណៈមនុស្សឈួតបើសិនណាជាឈួតដូចខ្ញុំណាបានលើកឡើងហើយមិនស្គាល់លាមកាដូចគ្នាភ្លើងថាជាមិនភ្លើងដូចគ្នាបើឈួតគណៈនោះឈួតដូចនោះអត់ឲ្យមានទោសដល់បួសឡើងអានឹងកាច់ទីបងណាប៉ុន្តែមើលថាឡើងខ្លះដែរហើយឈួតប៉ុន្តែលក្ខណៈឈួតមិនមានច្រើនអាមួយឈួតពេលណាឈួតឈួតពេលណាជាជាអាមួយវឹងរហូតអាឈួតរហូតនោះអត់ឡើងក្រៅនឹងរយៈអានឹងកាច់ទោសមិនបានទេមិនឲ្យកាច់ទោសទេបាននេះសម្ដេចល័យបងសម្ដេចល័យថាបើដឹងដែរដឹងខ្លះមិនដឹងខ្លះអានឹងមិនយកចការកំណត់មិនដឹងសោះយមុខថាអានឹងភ្លើងមកស្រលដែរអានឹងក៏អក្រឹកនឹងបានមិនដឹងដូច្នោះបានមិនឲ្យមិនទោសសួរថាពិខុសបំពោះឡើងឬបំឡើងហើយបើកាន់បើបួសឡើងតើប្រាឧបជាស្រាប់បាត់ទៅទេទេនេះបើមករបស់នោះក៏មិនមិនអនុកម្មទៅហើយបើឈួតមិនបើបួសឡើងមានអបាយទេបងបើអត់ទាំងអស់ហើយប៉ុន្តែបញ្ហានេះអត់ដែលមានដំណាសួរដូចនោះដែរបើសម្មណាអានផងអាណាបានដែលហ៊ានឆ្លៃឆ្លៃផងអាណាបានក៏ដោយនេះអស់ហើយទៅនោះវិខោបើកឡានបើកឡានឬម៉ូតូឬជិះកង់ដោយខ្លួនឯងតើមានទោះដែរឬទេអញ្ចឹងវិខោបើកឡានមានការសម្រួលណាបងបើកម៉ូតូក៏អស់ហើយសេខ័យវ័នការទៅរងអស់ហើយអានេះទោះមានហើយបងទោះខ្វះអញ្ចឹងបើចោលសកម្មបាត់អស់ហើយបានចង់ពីដើមអត់មានឡានអត់មានកង់អត់មានម៉ូតូទេបើយើងកាត់ឲ្យខុសនេះឲ្យខុសស្រងខូចសកលវ័នអញ្ចឹងបើជីកង់ខ្លួនឯងបើកឡានខ្លួនឯងមានឡានសង្គមទៀតណាមិនខុសបោះទៀតអញ្ចឹងដែរអានឹងបោះទៀតដូចលោកលើកឡានបោះទៀតពីកោបោះទៀតបើអត់ជំងឺនឹងជីខ្លួនឯងអត់បានទេមកអត់ជំងឺសំដៅដាក់មានជំងឺផងទេដាក់មានជំងឺបានទៅដល់យានបានក៏យានឡានមានអ្នកសក្តោអញ្ញមវៃហាំងអលអលខោវៃហាំងសក្តាំងសនមេនិកាសេតិកាប៉ាឡង្កៃតាំងពីរត់រត់ត្រង់គ្រឿងហើយរត់ទៀតព្រះឆ្នៃយ៉ាងរឹងឆ្នៃនេះពួកយានជំនិះទាំងអស់នោះគឺទៅដោយអាចដោយជំនួយដោយជាមួយនឹងគេទេតែទៅនោះពីខំមានជំងឺបានឲ្យជិះបើអត់មានជំងឺអត់ឲ្យជិះទេហើយពីខំបើមានជំងឺជិះនោះបើអស់ដោយស្រីស្ដីដោយកូនញីក្ដីមិនឲ្យទៅទេនឹងពីខំតែមានជំងឺប៉ុន្តែបើយាយក៏កាច់កូនមិនទេគាត់ធ្វើមានរសាបើបើក៏ដោយទឹមកូនឈ្មោះដែរលោកឈឺដែរបានឲ្យទឹមបើថាយាយបោះគូញីដែរលោកឈឺឈឺកាត់អាបាត់លើឈឺនឹងទៀតដែរអានឹងពួកយានឯងព្រះអង្គលើកឡើងពីការបើកនេះអានឹងបកខុសនៅសកលវត្តអស់ហើយបងព្រោះច្បាប់ព្រះអត់មានឡានអត់មានកង់ម៉ូតូជិះមែនតែកាត់ចំខូចសកលវត្តអានឹងយកគញិចចំតាមសកលវត្តបងហើយតទៀតហ្នឹងបើសាមណេរអាចឆាំងចង្ហាដែរគេមិនបានប្រកេនបានឬទេអានឹងគ្រាមួយនេះឬទេដោយចង្ហាននោះគេរៀបចំបំរុងសាមណេរនោះហើយអានឹងចូលរបស់អង្គសាមណេរសាមណេរគ្រាន់តែគេឲ្យដល់វិចារបានមកពិខុសថាឲ្យដល់វិចារមិនបានទេសរុបសេចក្តីមកចង្ហាន់បានបាទលក្ខណ្ឌវិបច្ច័យទាំង4ចៃវរបានបាទសេនាសនៈភេទជ្ជៈបច្ច័យទាំង4នេះចៃជា2ដែលឲ្យដល់វិចារ1ឲ្យដល់កាយ1មិនថាបច្ច័យទាំង4នេះចៃជាមច្ឆតិកៈបរិភោគរបស់ណាដែលឆានលៀបចូលក្នុងត្រូវក៏គេមិនថាឲ្យដល់វិចារមិនបានរបស់ណាដែលប្រើប្រាស់ខាងក្រៅទីរៈបរិភោគដូចជាចៃវរសេនាសនៈកទេលខ្នើយឲ្យដល់វិចារបានយកមកប្រើប្រាស់ចុះព្រះរបស់នោះប្រើប្រាស់អាកោលើកចូលក្នុងត្រៃតែប្រគិនបើមិនបានប្រគិនទេគេឲ្យដល់វិចារហើយឆាន់ទីកោអាបាតបាជរិយសាមណេររួចខ្លួនសូមព្រះអង្គមុនឆាន់យកព្រះអង្គសាមណេរមិនអីទេអង្គមានជំងឺហើយមិនមានអ្នកបំរើពេលនោះសាមណេរម្នាក់បានយកបាយទៅដាក់កន្លែងនោះហើយមិនបានប្រគិនទេតែពោលថាលោកម្ចាស់ឃ្លានចូលលោកម្ចាស់ឆាន់ចុះយកទៅឆាន់ចុះពេលដល់វិខោនោះឃ្លានក៏យកទៅឆាន់មែនតែបានមិនបានឲ្យទៅអត់ប្រគិនដាក់អាបាតបាជរិយរាល់ម៉ាត់អានឹងចំណាយខាងទៅមិនឲ្យដោយវិចារបានទេបង
បើចាំមកចំណានលើកឡើងខាងដើមមិញនេះសំដៅដល់កាយចំពោះរបស់ដែលលើកចូលក្នុងថ្ងៃនេះរួចហើយចប់ហើយណាលោកនៅបញ្ហាមួយនេះថាមានវិខោមួយអង្គចង់កសាងកុដិមួយហើយបានប្រាប់ដល់ពុទ្ធបរិស័ទជាញោមថាញោមឥឡូវនេះអាត្មាចង់សាងកុដិចង់សាងកុដិមួយអាត្មាចង់ឲ្យញោមញោមទាំងអស់គ្នាជួយអាត្មាក្នុងការកសាងកុដិនោះផងហើយលោកគេលោកប្រសាទលើដូចនោះហើយញោមញាតទាំងអស់ក៏គេជួយធ្វើកណាជួយកសាងប្រគុណប្រគុណម្ចាស់ខ្ញុំកណាជួយហើយឯការធ្វើនោះធ្វើកត់នឹងទៅដូចថាធ្វើកត់នឹងអស់អស់10លានអស់5លានឆ្លៃថាអាត្មាធ្វើអស់10លានទៅហើយតែអស់5ទេលោកកັບអា5លាននោះហើយទៅសួរអញ្ចឹងថាបាត់អីដែរថាបាត់អីដែរអីដែរគឺទៅ5មាសប្រមាណបង5មាសមហុនកលាំងនេះយ៉ាងច្រើនមហុនកលាំងមាសបើជិះបានបើនិយាយជាច្បាប់នោះថា20គ្រាប់ស្រូវ20គ្រាប់ស្រូវតាមលោកខ្ញុំថ្លឹងមើលនេះ20គ្រាប់ស្រូវបានមហុនកលាំងនឹងញ៉េះតែមហុនកលាំងបើជិះបានអាចតម្លៃប្រាក់មិនប្រកបញ៉េះមហុនកលាំង100ក៏100ទៅញ៉េះមហុនកលាំង10000ក៏10000ទៅឥឡូវវាលេង5លានហើយបង5លានវហួរប្រាជិះហើយប្រាជិះទៅប្រមាណដងទេឡំអាលេងសុំព្រះអង្គណាដែលធ្វើដូច្នោះលោកអត់មាននិយាយទៅអង្គណាបើបញ្ហាជាបញ្ហាសួរឥឡូវខ្ញុំណាឆ្លើយយ៉ាងហើយគឺកាត់ទោសបើឲ្យមកទៅកុហកនោះអត់ទៅអាបាត់ជាដាក់នេះកុហកនោះតែធ្វើអង្គ10លាននោះថាអត់ថាអស់10លាននឹងដៃលោកផលដើម្បីបាន5លានហើយនឹងអត់ចូលក្នុងមុខសាដើម្បីកុហកដាច់សិលប៉ាឡាហើយអត់ដាច់សិលដោយសាមណេរត្រូវមានកលាំងស្ះឯតិខោត្រូវអឯតិខោត្រូវការអាបត្តិបាចរិយាអត់ឈ្មោះអាបត្តិបាចរិយាទេក្នុងការកុហកនោះតែអាបត្តិគាត់ចាំបានលុយនោះយកលុយយកយកវត្តបាឡាចឹកមកវិញមិនឲ្យអាបត្តិបុយតាយទេអាបត្តិបុយតាយមិនយកទេអាបត្តិគាត់អាបាចរិយាកុហកមិនឲ្យត្រូវបាចរិយាប្រើបាគាត់វិញចាំយកបាឡាចឹកទេនោះអានឹងបានកុហកនោះកុំឲ្យកាច់ថាកុហកនោះត្រូវបាឡាចឹកមិនមែនទេត្រូវបាត់បាចរិយាមិនមែនទេអានេះត្រូវខាងលុយនេះចាំបានលុយ5លាននោះអានេះបញ្ហាមួយនៅបញ្ហាមួយទៀតកាលនេះថាបើពិខោដែលត្រូវអាបត្តិបាឡាចឹកហើយមិនរាចាសខាបត្តិបាឡាចឹកទេហើយនៅតែតាំងខ្លួនថាអញជាពិខោដដែលពិខោនោះទៅជាយ៉ាងដូចម្លេចដែរតែទៅកន្លែងទីណាដែរតើបាឡាចឹកហ្នឹងព្រមថាអីចឹកនេះនៅតែពិខោដដែលអលឹងព្រោះសខាបត្តិទាំងអស់តូចតូចឯតកាបត្តិធំជាសខាបត្តិអកក្រិតរបស់ពិខោទៅហើយមកពិខោណាត្រូវបារាចឹកហើយមានបំឡងស្អាតទៅវិញឲ្យសាទៅខោមានបំឡងឲ្យស្អាតមានបំឡងឲ្យស្អាតទៅវិញនោះស្អាតល្មមបើឯងចឹកទៅហើយបារាចឹកទៅហើយមានបំឡងស្អាតគឺយើងទម្លាក់ខ្លួនជាសាមណេរទៅលាចាកសខាបត្តិជាពិខោនោះសាមណេរឡើយតែម៉ងធារៃថាអញទៅខ្ញុំឡាជាសាមណេរចាំទុកខ្ញុំឡាថាឲ្យសាមណេរទៅបើលើឆ្នោះប្រវត្តិទៅដើម្បីស្អាតអំវិញឬក៏ទម្លាក់ខ្លួនជាបាសក់ធ្វើបន្តទៅអានឹងបានរោសួរនឹងពីឃើញចាំឯងលើបារាចឹកចឹកឯងបានទៅចូលចង់ទៅចូលដៅប្រាឥឡូវក៏បាត់ដែរព្រោះថាអន្តរាយកធម៌ទាំងឡាយមាន5យ៉ាងតាំងពីខាងដើមនោះកម្មន្តរាយោចិលិសន្តរាយោហើយវិបាកន្តរាយោអនុពវិយសន្តរាយោអាឡាវិតកម្មន្តរាយអន្តរាយព្រោះកុពិកន្លងសកាបតអានឹងសក្យមុខានឹងអន្តរាយយ៉ាងកលំនេះទេអនរិកាធម្មាធម៌ដែលធ្វើនៅស្អីអន្តរាយដល់សួរនឹងពីបិទសួរនឹងពីបងនោះណាលបាចឹកនៅចឹកនឹងតែបារាចឹកទៅបិទសួរនឹងពីហើយសួរនឹងមិនឋានសួរនេះសក្យនឹងរត់ពីមនុស្សទៅចាំបើមនុស្សអត់បានការដែរអានឹងតែការនរោហើយតបសួរមកបាយភូមិ9ហើយនិយាយពីនរោទៀតឥឡូវចាក់ស្ដែងនៅក្នុងបិដកភាម1បិដកភាម1ដែលប្រសាទបុតហើយនឹងពលក្ខណៈខែលោកនិមົນចង់ពីភ្នំគេចកោតមកដល់ចកៃភ្នំព្រះមុខលានលោកឃើញប្រែតបច្ច្រានប្រែតពិខុភិក្ខុនៃសកមាណាសាមណេរៈសាមណេរីភ្លើងឆេះពេញដល់ទាំងអស់នោះហើយព្រះមុខលានលោកទ្រង់ញញឹម
បានតលក្ខណៈខែសួរថាហេតុដូចម្លេះបច្ច័យដូចម្លេះបានជាលោកម្ចាស់និមន្តសូមអមបានជាលោកម្ចាស់ញញឹមលោកថាកម្មាសួរកាលាចាំទៅសួរចំពោះព្រះអង្គឯណោះដល់បិណ្ឌបាតឆាន់គេហាសៀវចូលទៅស្វែងគុំព្រះទាំងអស់គ្នាលោកចាប់សួរទៀតមកលក្ខណៈខែលោកសួរចាំលោកម្ចាស់ដែលញញឹមចោះមកភ្នំកិច្ចកោនញញឹមកាលាសួរមិនបានដល់ថ្លៃថាចាំដល់ថ្លៃចំពោះព្រះអង្គនោះតើរឿងដូចម្លេះលោកម្ចាស់អូកាលាឃើញពួកប្រែចឹងណាលោកម្ចាស់ប្រែពីខុសពីខុសនៃសកមាណាសាមលេរៈសាមលេរៃពីដើមសម័យពីដើមមក4អង្គ5អង្គភិមខាងស្រី3លោកលេងស្រីលោកផឹកស្រីលោកលេងស្រីលោកផឹកស្រីហើយនៅសកមាណាស្រីដែរស្រី3ហើយប្រុស2ពីខុសស្រីអត់ពីខុសប្រុសសាមលេប្រុសដែរ5អង្គភិមនៅរក់អត់ទៅតើប៉ែនឹងឲ្យព្រះអង្គក៏កម្លែងបញ្ជាក់ថែមទៀតថាមិនមែនកើតនរកអកើតប្រែនេះទៅពីមនុស្សទៅកើតប្រែនេះគឺទៅពីមនុស្សទៅនរកឯណោះរាប់ពាន់រាប់ម៉ឺនឆ្នាំជាច្រើនណាស់ទៅហើយបានជាមកកើតក្នុងទីកន្លែងនេះគឺសល់ជើដែលប្រព្រឹត្តក្នុងសាសនាព្រះកតបៈសម្មាសម្ពុទ្ធទៅវិជ្ជាចន្ទការបតអានោះក៏ជាចន្ទការបតព្រះអង្គទ្រង់សម្ដែងម៉ៅការប្រើមិនចំពោះបរាជិកមួយទេបងម៉ៅការតែជាចន្ទការបតណាមួយហើយដែលជាសល់ជើពីព្រះកសបមកដោយសារធ្វើខុសហើយបញ្ញាទៅនរកទៅនរកនោះរាប់ពាន់រាប់ម៉ឺនឆ្នាំជាច្រើនណាស់មកហើយបានមកកើតជាមនុស្សអត់បានមកកើតជាពួកប្រែកនេះបានព្រះបច្ចៈកថាមលើព្រះសារបុត្រថាប្រែកព្រះអង្គសម្ដែងប្រែកនឹងមិនមែនតែឥឡូវទេណាយូរហើយឥឡូវនេះព្រះអង្គគ្រប់អង្គក៏ដោយយើងទៅតែប្រងដែរកុំឲ្យដល់សាសនាប្រែកអាអូពួកនោះប្រែកនេះតែមកតាមព្រះសម្ណាក់កោដមកកុំឲ្យជាប់តំលៀលនឹងប៉ុន្តែមើលប្រហែលជាជាប់ច្រើនហើយទៅជាប់ទៅតែទៅតែដៀលទៅដំណើរទុកឲ្យព្រះព្រះអាជាកោហកោជាច្រើនហ្នឹងបើតាមខ្ញុំណាយមើលឃើញទៅមុខគេមានច្រើនហ្នឹងឥឡូវព្រះអង្គដែលបានភ័យហើយទៅភ័យទៅដាក់មុខហើយដាក់បងដាក់បងនៀតឡាបេឡាដាក់បងនៀតឡាបេឡាអើច្បាប់ព្រះអង្គថាម៉េចឃើញហ្នឹងទៅឲ្យតែធ្វើយ៉ាងម៉េចក៏ធ្វើទៅឥឡូវព្រះដើម្បីរកព្រះនិព្វាននេះនោះបើមិនដល់ព្រះនិព្វានដែរក៏គង់បានសុខក្នុងមនុស្សទេវតាដែរមិនមែនថាទៅរាប់រយរាប់ម៉ឺនឆ្នាំទៅមកដោយព្រះអង្គជាកោម៉េចនេះមិនមែនទាំងនេះអានេះបញ្ហានេះមានប្រឡងទេបងគឺនរោអត់ថាប្រកបទេអត់ថានៅនេះនៅនោះអត់ហ៊ានថាយ៉ាងនេះគាត់ថានៅនរោច្រើនជាជនតកាបតីក៏ដោយឲ្យតែជាជនអាណាបលាយទៀតមួយទៀតມັນបាច់ជាបលាយចឹងទេបងអាបាច់សង្ឃេនិសាសក៏ដោយថលចៃទុកគាត់អត់ថលចៃបាចរិយាបាលេខទេសនិយទុកគាត់មុខភាសិតទាំងអស់ឲ្យតែមិនឲ្យតែក្បត់នឹងព្រះត្រូវឲ្យមិនសម្លែងបើរស់នៅក្នុងការអាបាច់ដូចនោះបើស្លាប់ទៅប្រកបជាបិទ្ធដូចគ្នាដោយសច្ចៈមុខខាងណាងអន្តរាយយ៉ាងនោះសឡំតែអន្តរាយការបិទ្ធសួរនិព្វានទាំងអស់ប៉ុន្តែបើសកាបតទាំង5កងបានសម្លែងដៃសង្ឃេនិសាសប៉ុណ្ណឹងបរិបាសទៅបើសួរនិព្វានវិញបាទធ្វើម៉េចបងបើបានជាខុសតាមក៏នាំនេះធ្វើទៅធ្វើដើម្បីសម្រួលក្នុងសង្សារវត្តនេះកុំឲ្យវាទៅភ្លក់អាកន្លែងកន្លែងនរកប្រែនោះវាណាបើមិនចង់ដល់និព្វានមិនក៏ទេផ្ដានទៅដល់អសន្នសិនងំជួបព្រះទេអាបើរៀងឥឡូវនេះបានធ្វើដល់ជាការប្រទេសតែបើមិនបានដល់និព្វានដល់អរហត្តជាតិនេះទេកុំថាកន្លែងអាមិនចូលនោះអានឹងសុំតែប៉ុណ្្នឹងនេះអានឹងបញ្ហានឹងចប់ប៉ុណ្្នឹងហើយអានេះតទៅទៀតសួរថាប៉ះសិនបើពីខោចង់បានប្រាក់របស់ញោមហើយធ្វើកលល្បិចថាញោមអាស្មានខ្វះលុយកសាង500,000ហើយលុយនោះពីខោអស់ដើម300,000ហើយទុកកសាងគេកសាងលុយគេកសាងអស់ដល់300,000នេះលាក់ទុកលាក់ទុក200,000សម្រាប់ធ្វើសេនាសនៈដល់ពេលទៀតក្នុងវត្តដែរតើពីខោនោះត្រូវបាត់ដែរឬទេអានេះគាត់បានតិចបាទណាអានេះមិនក្បត់ដាក់កប៉ៅទេក្បត់ដើម្បីកសាងហើយកំណាចៃជាពីព្រោះរឿងនេះបើសិនណាជាកសាងរួចហើយហើយសល់លុយលោកបង្វែរកសាងដីទៀតអានឹងគាត់ទៅប្រាប់ម្ចាស់គេបើគួរសំបើមិនប្រាប់ទេយើងបង្វែរទៅបើមិនគួរទេបងបើប្រាក់នៅគេវណ្ណាសំសម្លេចកិច្ចថាឲ្យធ្វើអស់500,000ចាំបើយើងធ្វើមិនអស់ធ្វើទៅរួចទៅហើយរួចហើយអាចបង្វែរទៅជារបស់ដីទៀតបានដូចគេថារបស់ណាដែលគេធ្វើជារបស់សំហើយសំមិនចង់បានធ្វើហើយ
បើឈឺរាប់តាំងពីប៉ុនដងឡៃចាប្រវែង8ឆ្នាំហើយថាគ្រប់គ្រាន់ហើយប៉ុន្តែបើធ្វើចំពោះសង់នោះរួចហើយអាចបំពេញទៅជារបស់បកគលក៏បាននេះបានស្ដីថាពីរបស់សង់មកបកគលក៏បានប៉ុន្តែរឿងប្រាក់នេះបើសិនឡាចេះធ្វើហើយយើងបំពេញអានោះយើងទៅប្រាក់ម្ចាស់ដើមនេះដែរព្រោះបសល់ចុះបើធ្វើនោះមិនតាន់ហើយទេហើយលាក់ទុកពីសែនអត់លាក់ទុកក្នុង3ភាគហ្នឹងអស់3ហើយនៅ2ភាគពីភាគមកវាយទៅជាសេនាសនៈដតីហើយគាត់នោះក៏មិនតាន់ហើយដែរដាក់អាបត្តិប្រកាសព្រោះគេឲ្យកសាំងនេះឲ្យតកសាំងនេះនោះអានោះមកខុសខាងដាក់អាបត្តិប្រកាសប៉ុន្តែបើម្ចាស់ដើមគេធ្វើគាត់គេមិនតាន់ហើយថាលោកម្ចាស់កាលឲ្យធ្វើគាត់កាលមិនតាន់ហើយមិនយកធ្វើនោះលោកម្ចាស់សងចាំឡាវិញធ្វើគាត់ឲ្យបានគេអត់ធ្វើឬបើអាអស់ហើយអានោះតោតាលគ្នានៅនឹងដាក់ក្រាក់ថាស្មាមិនឲ្យធ្វើអស់ហើយមិនឲ្យក៏ហីទៅបលាជឹងនៅកន្លងមកឡើយអានេះក៏បលាជឹងក៏មានមកបាននេះហៅសាធិយកយៈមានបាក់ហៅថាសាធិយកយៈអផនដកយៈផនដកយៈត្រប់ឡើងទៅឲ្យគេវិញព្រោះយើងយកនៅដល់កំឡងកសាងរបស់ដតីគេមិនជាអាបត្តិបលាជឹងទេប៉ុន្តែបើម្ចាស់គេមិនរស់រឿងមានអីបើគេរស់រឿងអានឹងកាត់ទៅតាមផនដកយៈទៅសងគេបំសំបានកាត់បលាជឹងខាងក្រោយនេះប៉ុណ្្នឹងអស់ហើយបងបញ្ហាបែបសល់ច្រើនហ្នឹងមកទៅសង្កដីមួយជាន់ហើយប្រើជាបរិខាតើអាចចូលទៅធ្វើសង្កម្មផ្សេងផ្សេងបានធ្វើសង្កម្មផ្សេងផ្សេងមានអពសតកម្មជាដើមជាមួយនឹងវិខដតីបានដែរឬទេសង្កដីអត់មានជារបស់ហាមផាត់អ្វីទើសចាក់ដល់សង្កម្មណាមួយអត់មានទេបងសង្កដីដាក់បរិខាក៏ដាក់ទៅអត់មានចាស់នេះធ្វើសង្កម្មទាំងពួងយកសង្កដីទៅបើលោកអង្គាយកទៅទាំងអស់គ្នាក៏យកទៅប៉ុន្តែមិនថាបើយកទៅទៅតែបានបើមិនយកមិនអោយធ្វើអត់បានទេបងបើទៅលោកណាយកសង្កដីទៅបើព្រមព្រៀងគ្នាធ្វើដូច្នោះក៏ធ្វើទៅប៉ុន្តែបើអត់យកសង្កដីក៏អត់ទៅមានទឹះទឹះនៅមានទឹះចាក់អីឡ வை លើសង្កដីអត់មានទឹះចាក់អីកម្មទាំងពួងមិនដូចយើងទៅលប់ថាសង្កកម្មទៅតែចង់សង្កដីក៏បានក៏ទៅមិនចឹងទេនិយាយពីច្បាប់ដែលរួមរួមគ្នាក្នុងអាវាសមួយមួយនោះទេបើនៅក្នុងអាវាសណាមួយត្រូវជុំគ្នាទាំងអស់មិនមែនយកសង្កដីយកធំទេសង្កដីដែលជាធំមានតែមុនដំបងបំផុតទេបងដែលបួសមុនដំបងមិនត្រូវបំពោះដល់ណាមួយដែលគ្មានសង្កដីទេបើបំពោះដាក់គ្មានសង្កដីអាបត្តិទុកកតបើបំពោះដល់ណាដែលគ្មានជីវោត្រាបត្តិទុកកតបើបួសដល់ណាដែលគ្មានស្បង់ត្រាបត្តិទុកកតអានេះមកពីការខ្វះលោកណាហ៊ានមកបួសមិនបានទេបើនិយាយបំពោះតែមានជីវោស្បង់សង្កដីប៉ុន្តែឥឡូវនេះប្រយ័ត្នដល់លោកណាអត់សង្កដីសង្កដីមកចន់ថាសង្កដីអត់ឡើងជាសង្កដីបើបំពោះទៅលោកណាបួសអាបត្តិទុកកតក៏ឲ្យតែលោកណាអត់សង្កដីបកគលដែលបំឡងបួសនោះអត់សង្កដីមានចំពោះហើយអាមកជន់ថាសង្កដីដែរបើមិនឡើងតាមមាត់ថាទេច្បាប់ព្រះអនិច្ចានិភិកវេទ្វិកណាំសង្កដីសង្កដីពីរជាន់ហើយអានោះបានព្រះបញ្ញត្តិមែនហើយឯធ្វើសង្កម្មអត់មានបញ្ញត្តិពីសង្កដីទេបងអត់ក៏អត់ទៅឲ្យតែបានព្រមព្រៀងគ្នាជីវៈប្រិមលទៅអានេះបញ្ហាមានម្លឹងទេបងមិនមែនធំនៅលើសង្កដីទេហើយតទៀតបិខោលើកដៃដាក់ក្នុងវត្តឬតាមផ្លូវដើរតើមានទោសដែរឬទេឯកោលើកដៃព្រះអង្គមានអីឲ្យតែសាមណេរដាក់បង្គីព្រះអង្គសែងនោះកុំឲ្យតែរែកបើរែកដាក់អាបានហើយព្រះភិក្ខុបានតែសែងលីពុនយួរទូលក្លៀតឯរែកដាច់ខាតឯសាមណេរកាប់ដៃបានព្រះភិក្ខុកុំទៅជួយអីជួយកាប់ដៃដើម្បីចូលទៅយកបន់តែជួយកាប់ដៃយកបន់អានឹងបន់នឹងបាបទៅវិញហ្នឹងព្រោះខាងវិន័យចិត្តជាកុសលវាបាត់ដែរព្រោះកាប់ដៃឲ្យតែលឹងកាប់ដៃតែកាប់តែអាបានបើឡើយឡើយពាក្យសួរនេះថាភិក្ខុលើកដាក់បានបើភិក្ខុលើកជួយជញ្ជូនបានកុំតែកាប់អានេះអត់អីទេបងប្រងតាមនេះកាប់កោះតាមចិត្តចុះអញមានមួយទៀតបញ្ហាមួយទៀតបើពិខោនោះកាប់ដីផងលើផងដោយខ្លួនឯងតើមានទោសដែរឬទេសូមបញ្ជាក់បញ្ហាទី3ហ្នឹងមានកាប់ផងលើផង
អានឹងកាប់បាចរិយាបងកាប់ដីអាបាត់បាចរិយាតោតាល់បុនលជាខ្លាដើម្បីធ្វើផ្លូវឲ្យដល់ស្រួលអត់រួចខ្លួននេះបើស្លាប់ពេលនោះប្រុសអាបាយភូមិដែរអានឹងមិនមែនលើយើងថាអភិសំបានចិត្តតែបរិសុទ្ធេសុខតិបាលិកង្ខាហើយខាអភិសំអត់យកអត់ខាវិលអត់យកចិត្តមកចង់ថាសខាបាត់ណាបញ្ញាឲ្យតែមិនធ្វើឲ្យដាក់អាបាយភូមិបឡើយអានឹងសូមព្រះអង្គជ្រាបខ្ញុំយកចិត្តជាខ្លាជាធំក្នុងវិន័យដែលមួយមួយបាទណាបើសខាបាត់ខ្លះចាក់ចូលដល់ចិត្តសខាបាត់ណាជាកុសលចិត្តក៏ត្រូវបាត់ដែរនោះហើយយើងត្រូវជ្រាបវិញខាងវិន័យក៏ជ្រាបវិញខាងអភិសំក៏ជ្រាបវិញតែកន្លែងណាមួយមួយតែមិនជ្រៀងបានទេបើថាចិត្តជាខ្លាខំខាត់ដីដើម្បីបំពេញក្នុងដីវត្តទីសួនច្បារកន្លែងណាដែលតម្កល់ពុទ្ធរូបពីខោឲ្យតែធ្វើដាក់អាបាត់បឡើយបើដាក់អាបាត់នឹងហើយដែលហាមខាត់នៅសួនពៀនអានឹងវាផ្សេងគ្នាបាទនេះអស់ណាមើលចាំនេះគាត់ខោលោកាលោកាលោកាក្រងកឋិនប៉ុន្តែចៃវងចូលខ្ទង់លោកមិនយកលោកមិនបានកែឲ្យត្រឹមត្រូវទេអញ្ចឹងវងចូលខ្ទង់មិនបានកែត្រឹមត្រូវទេតើកឋិនឡើងដែរឬទេប្រើប្រាស់ជាសង្ក្ដីអត់បើប្រើប្រាស់ជាសង្ក្ដីតើឡើងជាសង្ក្ដីដែរឬទេនឹងសកម្មភាពទាំងអស់បងកាត់ចពោះអានឹងកុំនិយាយតាមទម្លាប់បើតាមទម្លាប់មិនចេះចប់ទេនិយាយច្បាប់បណ្ដោយទៅចពោះវានឹងកោសេអច្ឆកោសេមនលៈអច្ឆមនលៈអង្គមានឈ្មោះគេផ្សេងផ្សេងគ្នាហើយឯងកោសេអាវែងទៅលើមកក្រោមលើយើងលាក់សាច់ទៅទឹងហើយអាទៅទឹងអច្ឆកោសេវាកាត់ទៅទឹងហើយឯងកាត់ទៅទឹងទៅទំនីកោសេគេអាកោសេខ្លីហ្នឹងទៅកាត់ទំនីអាកោសេទៅទឹងតែកាត់ឡើងខូចដែរបងកុំនិយាយកុំនិយមទៅតាមហេធ្វើចពោះកាត់ឲ្យមានអីកាត់មានអីចពោះតែកាត់ត្រូវហើយកាត់ទៅនេះគេធ្វើយូរណាស់មកហើយសម្ដេចផងលើកឡើងជាសភៅមួយដែលគូអំពីចពោប៉ុណ្ណឹងអ្នកដែលដែរមិនព្រមធ្វើតាមសម្ដេចចូលចិត្តទៅខុសម្ល៉េះគេថាខុសទៅថាឯងអីគេធ្វើកថាមកយកមកហើយឲ្យតែខុសខុសថាខុសទៅតែហ៊ានកាត់ខ្ញុំចោលអត់ឡើងបើអត់ឡើងអាចថាក៏មិនឡើងដែរតែខ្ញុំមិនណាថាដូចនេះខ្ញុំបានថាដូចនេះទេសូមអនុកុំមកទៅទាំងថាទេអញធ្លាប់មកអាធ្លាប់ខ្ញុំយកមកនិយាយយកច្បាប់វិញបើថាចប់បើយើងថាចប់តាមច្បាប់ទៅច្បាប់ថាមិនថាអញ្ចឹងទៅអាច្បាប់នៅក្នុងសភុបោះពុំនៃសម្លេចលើកឡើងយូរណាស់មកហើយឥឡូវយើងក៏បានផ្សាយច្រើនហើយដែរផ្សាយច្រើនបើធ្វើខុសឲ្យខុសទៅកុំឲ្យតែអញ្ចឹងក៏បានដែរអញ្ចឹងក៏បានដែរយើងមិនចេះចប់ទេច្បាប់នោះវាចេះតែតាមមនុស្សថាដែរខុសថាខុសទៅអានោះអត់ឡើងបើអត់ឡើងចង់ក្តីបើមកចន់អាចថាក៏មិនឡើងបើអាមកចន់មែនអត់ពីចន់មែនតែកាត់ដំណីខ្ទង់ឬក៏កាត់មិនដាច់ដូចជាមនលៈអច្ឆមនលៈឲ្យយើងច្បាច់បន្តិចបន្តិចទៅដើម្បីទុកខ្ទង់វាខ្ទង់កុសិនោះទៅទាំងអត់ដែលមិនបានកាត់ដូចនោះក៏វាមិនឡើងដែរមើលទៅស្នេហ៍ត្រង់ខ្លឹងចពោះសំដៅមែនបាត់ដល់ចាប់ហែងមើលអោរបងជាងនេះគេគាត់ច្បាស់ច្បាស់លេណាអានឹងអត់ឡើងទេមិនលើជាងនេះលើព្រះអង្គពិនិត្យមិនដល់ហើយបានថាការកថាមួយមួយព្រះអង្គទៅពិនិត្យឡើងមុនដំបូងផងគេប្រើសត្វតែចពោះអើប្រើសត្វតែសម្ពុតសមកវិញយកទាំងស្ទាំងទាំងស្ទាំងមកចាំងព្រលឹមឡើងក៏យកមកហើយហើយពិខុទៅប្រាប់គេឲ្យសំបបសំចង្ហាន់ដើម្បីពិខុណាធ្វើហើយឲ្យពិខុណាធ្វើនៅក្នុងវត្តនោះសំបីពិខុចខេរៈក៏ឡើយក៏ត្រូវតែជួយគ្នាលោកឡាមិនជួយដាក់អបត្តកតព្រោះការនេះជាការមមេញឹកយ៉ាងខ្លាំងធ្វើម្លេះឲ្យចំក្នុងមួយថ្ងៃនោះតាំងពីបោក